ថាមែនមែនទីនិននិយាយដាស់តឿនសតិបុរសគ្រប់រូបមិនទាន់ផុតមាត់ផងស្រាប់តែប្តីនាងតបថា រឿងរ៉ាវស្នេហារបស់អ្នកលក់ផលិតផលតាមអនឡាញដ៏ស្រស់ស្អាតម្នាក់ឈ្មោះទីនិនជាមួយនឹងស្វាមីកំពុងតែខ្លាយទៅជាប្រធានបទដ៏រសើបសម្រាប់អ្នកលេងបណ្ដាញសង្គមធ្វើការជជែកវែកញែករកខុសត្រូវដោយសារតែការកាន់ជើងនិងអនិច្ចភាពគីរៀងៗខ្លួននោះនៅពេលទីនិនឡាយយំយែកបកស្រាយយ៉ាងរំជួលចិត្តរឿងប្តីមានស្រីពេលខ្លួនកំពុងតែកូនខ្ចីដោយមិនខ្វល់យកចិត្តទុកដាក់ មើលថែនាងថែមទាំងស្ដីឲ្យនាងទៀតនោះអ្នកលេងបណ្ដាញសង្គមភាកច្រើនជានារីៗបានសម្ដែងការអាណិតរូបនាងជាពន់ពេកនិងបានផ្ដល់យោបល់ផ្សេងៗតាមទស្សនៈរបស់ពួកគេជាមួយនឹងការថាឲ្យប្តីរបស់នាងផងដែរងាកមកប្តីរបស់នាងនៅពេលដែលឡាយបកស្រាយចំពោះរឿងរ៉ាវដែលបានកើតឡើងក៏មានបុរសមួយចំនួនសម្ដែងនឹងការអាណិតផងដែរទោះយ៉ាងណាតាមរយៈការមើលខមមិនឃើញថា ភាគច្រើនមានទំនោរកាន់ជើងទៅខាងប្រពន្ធច្រើនជាងជុំវិញរឿងគ្រួសារនេះទីនិនមិនមែនឡាយតែម្ដងនោះទេជាហេតុធ្វើឲ្យអ្នកខ្លះបែរជាធុញខណៈមួយចំនួនទៀតយល់ថាជាយុទ្ធសាស្ត្រទីផ្សារសម្ដែងដើម្បីបានល្បីលក់ផលិតផលដាច់ប៉ុណ្ណោះការលើកឡើងបែបនេះទីនិនបានបញ្ជាក់ថាផលិតផលរបស់ខ្លួនលក់មិនទាន់ផងមិនចាំបាច់អីយកគ្រឿងគ្រួសារដើម្បីចង់បានល្បីនោះទេ ក្រោយទំលាយរឿងគ្រួសារជាច្រើនដងរួចមកនៅថ្ងៃទី13ខែធ្នូឆ្នាំ2021នេះទីនិនបានបង្ហោះសារដ៏ចាប់អារម្មណ៍មួយដាស់តឿនសតិបុរសគ្រប់គ្រប់រូបថានៅពេលនាងជាកម្មសិទ្ធិរបស់អ្នកតែអ្នកបែរជាសម្លឹងមើលអ្នកដទៃទោះនាងធ្វើមិនដឹងក៏អ្នកគួរតែដឹងថានាងនៅមានជម្រើសចាំទុកថាមុននឹងនាងក្លាយទៅជាកម្មសិទ្ធិរបស់អ្នកអ្នកក៏ធ្លាប់ជាជម្រើសរបស់នាង ជ្រើសខុសអាចជ្រើសម្ដងទៀតតែម៉ៃនេះគេមិនរសជាក្របីទេសារដាស់តឿនសតិបុរសគ្រប់រូបងាកមកស្វាមីរបស់នាងក្រោយពីឃើញភរិយានិយាយបែបនេះទុកចិត្តមិនជាប់ក៏បានចូលទៅខមមិនពីក្រុមផុសនោះជាប់ជាមួយរូបថតមួយសន្លឹកកូនបិទមាត់ម្ដាយថាកុំនិយាយច្រើនពេកម្ដាយបិទមាត់ទៅឃើញការលើកឡើងរបស់ប្តីទីនិនបែបនេះអ្នកលេងបណ្ដាញសង្គមមួយចំនួនឆ្លើយតបថា សុំទោសខ្ញុំមិនចេះដឹងរឿងគ្រួសារគេទេតែមើលទៅគាត់ទាំងពីរនាក់នៅស្រឡាញ់គ្នាណាស់កុំចង់ចាញ់ចង់ឈ្នះគ្នាអីត្រូវគ្នាវិញទៅគូគាត់សំគ្នាណាស់ស្រឡាញ់គ្នាកុំលែងដៃគ្នាជីវិតប្តីប្រពន្ធដូចជាចានក្នុងរាវតែងតែប៉ះទង្គិចស្រីខ្លាំងប្រុសថយនិងជីវិតល្អខ្លាំងប្រសើរបងជាមនុស្សប្រុសគួរតែយល់ចិត្តគាត់ផងខ្ញុំក៏មានគ្រួសារដែរបង តែខ្ញុំអត់មានលុយអត់មានឡាននេះហើយជាអ្វីដែលប្រពន្ធគ្រប់រូបចង់បានចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ